គួយជិតបងអូនមែនទេអត់ទេអត់ទេអូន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 ទេបេតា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 ចូលបណ្ដាណាអាខ្លោអត់មានដៃយ៉ាលេដៃយ៉ាដៃខ្លោខ្លោសំដៅទៅយ៉ាចាំទៅមើលតែជាមួយតែជ្រៀងសិនបេធូយូហេប៊ីបេធូយូអូមកឡើយHappy birthday, happy birthday, happy birthday to you.